តបន្តទៀតយើងមើលមកគ្រួសារតិចនោះទៀតនៅខាងក្រោយវត្តស្ទឹងមិញជ័យម្ដងបាទបងសេយគាត់រត់ព្រឹកហ្នឹងគាត់តែងតែការសំចៃហើយគាត់តែងតែទូទានបាយតិចបាយសល់គ្រូបាទគាត់អត់យកទៅកណ្ដាលទេបាទមួយហើយតើការទទួលទានអាហាររបៀបហ្នឹងមានអត្ថប្រយោជន៍យ៉ាងម៉េចដែរជាមួយរាងកាយទី2គាត់គួរទទួលទានអាហារបែបណាដែលលោកគ្រូមានប្រសាសន៍ថាអាហារស្រាលលោកគ្រូបាទបាទហើយតកតងបញ្ហាគាត់មួយទៀតគាត់ជ្រុះសក់បាទតើវាបណ្ដាលមកការទទួលទានអាហារនេះមែនទេឬក៏ដោយសារតែគាត់មិនធ្លាប់ទទួលទានអាហារបន្លែស្រស់ផ្លែឈើស្រស់ទទួលទានអាហារឆ្អិនបើតាមពិតការជ្រុះសក់វាអាចបណ្ដាលមកពីទឹកភាគច្រើនតាមដោយការសិក្សាស្រាវជ្រាវខ្ញុំកន្លងមកហ្នឹងគឺបណ្ដាលមកពីទឹកបណ្ដាលមកពីសាប៊ូដែលយើងប្រើប្រាស់ហើយទឹកខ្លាំងជាងគេលោកគ្រូមួយទៀតចោះចាស់ចាស់ថាពេលមានកូនកូនស្គាល់មកជ្រុះសក់ទាំងក្តាប់ទាំងក្តាប់ហ្នឹងណាទៅសក់នៅណាក៏នៅជ្រុះដែរពោះទីបំផុតទៅវាទៅទៅអស់ទាំងអស់ហ្នឹងមិនមែនតែជ្រុះទៅសក់ឲ្យជ្រុះទៅជីវិតទៅទៀតចាពួកហ្នឹងវាអញ្ចឹងវាជាសត្វជាអនុម័តហើយកាលណាយើងយល់រឿងកាយយើងមួយមួយជួនកាលវាមកពីពូជរបស់យើងអញ្ចឹងណាពូជរបស់យើងអញ្ចឹងសែនរបស់យើងអញ្ចឹងយើងចង់ការពារយើងចង់ព្យាបាលយ៉ាងម៉េចក៏បង្កកតបានដែរហើយជុំកៅវាមានរឿងមួយទៀតដែលឥឡូវនេះគេកំពុងចាប់អារម្មណ៍ខ្លាំងយីអូនគេនៅកន្លែងហ្នឹងបើសក់នៅពេញយ៉ាងទៅយីអូនវាអត់ឡើងទេអញ្ចឹងគេឲ្យវាជ្រុះខ្លះទៅបើវាឡើងយីអូនយ៉ាងហ្នឹងជុំកៅវាអញ្ចឹងដែរអញ្ចឹងហ្នឹងវាតាក់ទងទៅនឹងអស់ហ្នឹងដែរហើយអាហារក៏ជាហេតុមួយដែរក្នុងការធ្វើឲ្យមានបញ្ហានេះតោគឺពពោះអាហារដែលពោពេញទៅដោយប្រូតេអ៊ីនខ្លាំងពេកដោយមិនទទួលទានបន្លែនិងផ្លែឈើក្រៅពីនោះទៀតការទទួលទានបាយកកដែលគាត់ទុកឲ្យបាយកកដែលវាត្រជាក់ហ្នឹងវាមិនមានអីទាស់ខុសទេវាល្អជាងបាយដែលយើងយកទៅកម្ដៅទៅទៀតបើគាត់ថាធ្វើម៉េចកុំឲ្យវាផ្អូមព្រោះឥឡូវបាយឥឡូវបើសិនយើងចង់ទុកដូចជាមិនផ្អូមផងព្រោះសួរថាម៉េចបានមិនផ្អូមពូអង្ករនោះវាមិនមែនជាអង្ករសត្វវាអង្ករគីមីហើយចឹងជួនកាលវាអត់ផ្អូមមែនទេទុក3ថ្ងៃអត់ផ្អូមផងហើយបើសិនជាចង់ឲ្យវាដល់ផ្សិតឥឡូវនឹងរកតែផ្សិតអង្ករនឹងយកមកធ្វើយកផ្សិតបាយនឹងយកមកធ្វើថ្នាំក៏យកមិនបានព្រោះតាមពិតផ្សិតបាយនឹងថ្នាំបើសិនយើងទុកវាឲ្យវាទៅជាផ្សិតឥឡូវនេះអង្ករឥឡូវនេះសឹងទៅថាទុកឲ្យទៅជាផ្សិតវាអត់ឡើងផ្សិតវាសុកចិត្តឲ្យលួយតែឲ្យវាឡើងផ្សិតវាអត់ឡើងចូលទៅមិនបានចឹងដែលសារតែសារធាតុគីមីវាបានសម្លាប់អាឫសគល់របស់ផ្សិតនឹងចោលទៅទៀតចា៎អញ្ចឹងវាទៅជាលួយទៅវិញបាយបាយពីដើមគេហៅបាយផ្អូមបានអញ្ចឹងហ៎ចា៎ឥឡូវនេះដូចអត់បាយផ្អូមទេបាយស្អុយទៅហ្មងពេលនៅពេលដែលវាលួយទៅវាស្អុយទៅវិញវាអត់ផ្អូមទេចា៎អញ្ចឹងកន្លែងហ្នឹងដែលលំបាកក្នុងការរកផ្សិតអញ្ចឹងបើបាយយើងទុកឲ្យកកហើយបាយកកញ៉ាំមានអីមិនឆ្ងាញ់បាយកកញ៉ាំឆ្ងាញ់តាបានណាស់តែយើងនោះមិនចូលចិត្តអូយកទៅកម្ដៅបន្តិចទៅយកទៅកម្ដៅបន្តិចទៅអានោះវាគឺជារឿងមួយដែលប៉ះពាល់ដល់សុខភាពដទៃទៀតអញ្ចឹងប្រសិនបើយើងគ្រាន់តែទទួលទានបាយអញ្ចឹងធម្មតាมันមានបញ្ហាអីទេហើយដល់ឡែកការទទួលទានបន្លែនិងផ្លែឈើគួរតែត្រូវអនុវត្តហើយដូចខ្ញុំជម្រាបអញ្ចឹងកុំព្យាយាមក្នុងការទទួលទានបន្លែនិងផ្លែឈើដែលឆ្អិនសូមចូលព្យាយាមទទួលទានបន្លែឆៅហ្នឹងឲ្យបានល្អព្រោះបន្លែឆៅគឺជាបន្លែដែលជួយដល់សុខភាពរាងកាយមិនត្រឹមតែទទួលបានសារធាតុចិញ្ចឹមល្អទេបន្លែឆៅមានតួនាទីក្នុងការសម្អាតកោសិការាងកាយសម្អាតថ្លើម
និងជាពិសេសគឺសម្អាតប្រព័ន្ធបញ្ចេញចោលឬក៏តម្រងនោមហើយអាហារឆៅគឺជាអាហារដែលរាងកាយងាយក្នុងការស្រូបងាយក្នុងការរំលាយហើយស្រួលក្នុងការស្រូបព្រមទាំងងាយក្នុងការប្រើប្រាស់ព្រោះអាហារឆៅក៏ពេលរបស់យើងពវៀនរបស់យើងធ្វើការងារប្រមាណជា2ម៉ោងដើម្បីរំលាយអាហារឆៅទាំងអស់នោះឲ្យអស់ហើយយកមកវិញនៅសារធាតុចិញ្ចឹមយើងវាប្រើពេលប្រមាណជា2ម៉ោងតែដែលឡែកអាហារឆ្អិនរាងកាយយើងប្រើពេលពី4ទៅ5ម៉ោងអញ្ចឹងប្រសិនបើយើងប្រើប្រៀបធៀបធម្មពលធម្មពលយើងប្រើ2ម៉ោងនិងធម្មពលដែលរាងកាយប្រើ5ម៉ោងចា៎ណាប្រើអស់ច្រើនជាងអញ្ចឹងការប្រើប្រាស់5ម៉ោងដើម្បីទទួលបានសារធាតុចិញ្ចឹមនិងការប្រើប្រាស់ពេល2ម៉ោងដើម្បីទទួលបានសារធាតុចិញ្ចឹមតើតើអលោកលោកស្រីយោតាគួរសម្រាប់ចិត្តយកមួយណាយ៉ាងខ្ញុំតែងតែណែនាំឲ្យមានការផ្លាស់ប្ដូរអាហារនៅពេលណាដែលអញ្ជើញមកជួបខ្ញុំបឋមហ្នឹងគឺខ្ញុំតែងតែណែនាំឲ្យមានការផ្លាស់ប្ដូរអាហារបឋមសិនចា៎ព្រោះគ្រោះថ្នាក់ដែលកើតឡើងលើសរីរាង្គជាច្រើនមិនថាមានបញ្ហាគីមិនថាមានបញ្ហាពិបាកមករដូវមិនថាមានបញ្ហាឡើងឈាមឡើងស្ករឡើងអាស៊ីតបញ្ហាបេះដូងណាបញ្ហាខ្សោយក្នុងរាងកាយបញ្ហាលំបាកបាត់ជើងបញ្ហាមហារីកក៏ដោយវាកើតឡើងដោយសារតែអាហារដែលយើងកំពុងតែទទួលទានចា៎ជាងបឋមដើម្បីធ្វើឲ្យរាងកាយនេះជាត្រូវតែផ្លាស់ប្ដូរអាហារយើងធ្លាប់ទទួលទានអាហារពេលល្ងាចច្រើនទៅដូរទៅទទួលទានអាហារពេលល្ងាចតិចទទួលទានអាហារពេលព្រឹកច្រើនទទួលទានអាហារពេលថ្ងៃត្រង់ឲ្យល្អអើយើងគឺជាមនុស្សដែលមិនចូលចិត្តទទួលទានសាច់សំទោសទទួលទានបន្លែនិងផ្លែឈើខ្ញុំលើកទឹកចិត្តខ្ញុំផ្ដល់អនុសាសន៍ឲ្យទទួលទានបន្លែនិងផ្លែឈើដើម្បីឲ្យរាងកាយយើងនេះមានភាពប្រសើរឡើងអញ្ចឹងបឋមនឹងត្រូវការផ្លាស់ប្ដូរអាហារនឹងជាមុនសិនមុននឹងឈានទៅដល់ការព្យាបាលក្នុងដំណាក់កាលដទៃទៀតបាទឥឡូវនេះយើងបន្តសំណួរទៀតបាទយើងទៅគ្រូសាស្ត្រទឹកញោមទីខាងខេត្តបាត់ដំបងគូខាងខ្លួនបាទក៏ទទួលទានទឹកញោមទីមកច្រើនហើយបាទបាទហើយលោកគ្រូតែងតែមានប្រសាសន៍ថាពេលម្លឹងត្រូវទទួលទានទឹកឲ្យបានល្អតាំងពីល្ងាចមិញណាគ្រូបាទគាត់តែពេលម្លឹងគាត់ទទួលទានទឹកជាក់ជួងកាលធ្វើឲ្យកម្មណាការៈហិងសើសើមួយផ្លែតនឹងបាទហើយជួងកាលធ្វើឲ្យគាត់នឹងហាក់ដូចជាអស់កម្លាំងភ្លាមបាទតែអានឹងវាជាបាតុភិបរាងកាយយ៉ាងម៉េចដែរនៅពេលណាដែលគាត់ទទួលទានទឹកត្រជាក់បាទពេលព្រឹកណាគ្រូគាត់ទទួលទានទឹកមួយកែវពីរកែវដល់3ស្រួលអញ្ចឹងប្រសិនបើគាត់ទទួលទានទឹកមួយកែវទៅពីរកែវរាងកាយរបស់គាត់ខាងក្នុងត្រជាក់គាត់គួរទទួលទានទឹកក្តៅអូនអូនឬក៏គាត់អាចទទួលទានទឹកខ្ញីបានពេលលឹមឡើងបាទកន្លែងនោះហើយដែលខ្ញុំតែងតែជម្រាបអស់លោកសៃយោតាថាការទទួលទានអាហារផ្អែកទៅលើឥទ្ធិពលរបស់រាងកាយអញ្ចឹងកាលយើងណែនាំឲ្យគាត់ទទួលទានទឹកពេលព្រឹកមួយកែវទៅពីរកែវបើតែជាទូទៅគាត់នៅសើពេលដែលឲ្យគាត់ហៅហូបទឹកគាត់ហូបទឹកធម្មតាបាទទទួលទានទឹកធម្មតាអញ្ចឹងប្រសិនបើទទួលទានទឹកធម្មតាជួងកាលរាងកាយយើងដាក់ទៅរាងកាយយើងត្រជាក់ពីយប់យើងញ៉ាំទឹកធម្មតាទៅទៀតរាងកាយកាន់តែត្រជាក់ទៀតបាទអញ្ចឹងអ្វីដែលយើងត្រូវធ្វើយើងមិនមែនទទួលទានទឹកត្រជាក់ទេយើងត្រូវទទួលទានទឹកក្តៅអ៊ុនអ៊ុនផ្លុំហត់ហើយប្រសិនបើមានខ្ញីដំដាក់ក្នុងហ្នឹងកាន់តែល្អអញ្ចឹងទទួលទានទឹកក្តៅអ៊ុនអ៊ុនជាមួយនឹងខ្ញីហ្នឹងទៅរាងកាយយើងអាចរុញចេញទៅខាងក្រៅបានអត់បារម្ភរឿងហ្នឹងទេអញ្ចឹងធ្វើអញ្ចឹងទៅប្រសើរឡើងហើយ
ឥឡូវមើលទៅគ្រូសាស្ត្រញុទី1ច្បាស់អំពូលគ្រូបាទក៏មានបញ្ហាឈឺឆ្កែអាស៊ីតអ៊ុយរិកចឹងគ្រូបាទក៏ទទួលទឹកចឹងទឹកញោមទេទៅកន្លងមកគាត់មានអាការៈប្រែប្រួលច្រើនណាស់គ្រូធ្វើការច្រើនរាងកាយគាត់បាទប៉ុន្តែបច្ចុប្បន្ននេះគាត់ប្រហែល10ថ្ងៃនេះពីមុនអាការៈធឺទុកមិនគាត់ទទួលយកបានគាត់ដឹងថាប្រែប្រួលមែនប៉ុន្តែឥឡូវវាប្លែកត្រង់ថាជួងកាពេលល្ងាចអញ្ចឹងធ្វើឲ្យគាត់ស្ពឹកដៃស្ពឹកជើងចុងម្រាមដៃម្រាមជើងម្ដងមកកាម្ដងមកការរយៈពេលគាត់តាមដល់ប្រហែល10ថ្ងៃគ្រូបាទតាមមានវិធីសាស្ត្រអីជួយស្រួលគាត់នៅពេលណាដែលគាត់មានអាការៈស្ពឹកចុងដៃចុងជើងគាត់ត្រូវឆែកមើលមកវិញថាតើស្បូនរបស់គាត់យ៉ាងម៉េចដែរប្រុសទេលោកគ្រូបាទហើយប្រសិនបើប្រុសយើងគាត់ឆែកមកវិញថាតើការបត់ជើងមុនគាត់យ៉ាងម៉េចដែរគាត់ថាបត់ជើងល្អប្រសើរឡើងមកវិញយើងជុំការនឹងទៅសាលគូតរបស់គាត់ឬក៏គាត់មានបញ្ហាឬដងបាទហើយអាការស្ពឹកដៃស្ពឹកជើងមួយទៀតគឺឥទ្ធិពលរបស់អាស៊ីតអ៊ុយរិកក៏វាធ្វើការអញ្ចឹងដែរបាទចឹងអ្វីដែលមានបើសិនជាមានអាការៈបែបនេះគួរទទួលទានទឹកញោមទេបន្ថែមទៀតអាចរហូតដល់6ដងក្នុងមួយថ្ងៃចាទទួលទានអញ្ចឹងទៅប្រសើរឡើងហើយចាបាទបន្តទៀតអឺបងប្រុសលឹមពិសិដ្ឋគាត់ខមមិនសួរថាលោកមដិតគាត់ចេះតែឈឺកញ្ចឹងកហើយឈឺដល់សៀតការទាំងសងខាងហើយពេលគាត់ងាកឆ្វេងងាកស្ដាំជួនកាលឬប្រេះប្រោះប្រេះប្រោះដូចពុតខ្លួនអញ្ចឹងតានេះជាការៈអ្វីទៅនេះគឺជាអាការៈមួយដែលតកតងទៅនឹងប្រសិនបើយើងងាកទៅលឺសូរសរសៃប្រេះប្រោះប្រេះប្រោះយើងគួរតែគិតអំពីសរសៃពោះអញ្ចឹងនៅក្នុងពេលនោះតើតើលោកប្រសិទ្ធឯងនឹងទទួលទានជែកណាំវ៉ានឹងច្រើនទេឬក៏ទទួលទានទឹកដូងខ្ចីនឹងច្រើនទេហើយអាការៈមួយទៀតដែលតកតងទៅនឹងអាការៈបែបនោះដែរគឺឥទ្ធិពលនៃការកើនឡើងនៅបរិមាណអាស៊ីតអ៊ុយរិកអញ្ចឹងអ្វីដែលយើងអាចពិនិត្យមើលបានយើងអាចមើលនៅក្នុងទឹកនោមថាតើទឹកនោមយើងមានសសល្អល្អដែរឬទេឬមួយក៏នៅក្នុងនឹងយើងនៅពេលដែលយើងញ៉ាំជែកណាំវ៉ាទៅយើងមានអាការៈផ្សេងដូចជាការលមួលក្រពើឬក៏ការឈឺចុកចាប់នៅតាមឆ្អឹងខ្នងដែរឬអត់ចា៎ហើយបើមានអាការៈទាំងអស់ហ្នឹងវាគឺជាឥទ្ធិពលនៃការកើតមាននូវបញ្ហាការឡើងនៅបរិមាណពូតាស្យូមហួសហេតុពេកនៅពេលណាដែលយើងទទួលយកនៅអពពុជជេញណាំវ៉ាឬក៏ទឹកដូងខ្ចីចា៎ហើយប្រសិនបើមិនអញ្ចឹងទេឆែកទៅមើលនៅក្នុងទឹកនោមហើយឆែកទៅមើលសារីរាង្គដតីអាចមានបញ្ហានៃការឡើងអាស៊ីតអ៊ុយរិកក៏ជាសញ្ញាបែបនោះដែរចា៎តើបន្តទៀតអឺលោកឈុនកេងគៀងចា៎លោកឈុនគៀងគាត់ជំរាបសួរលោកមណ្ឌិតខ្ញុំមានបញ្ហារយក្របភ្នែករួមទាំងឈឺក្បាលផងដែរហើយអាការៈនេះវាបណ្ដាលមកពីកត្តាអ្វីតើគាត់អាចប្រើអ៊ីសេទីនបានដែរឬអត់ចា៎ការរោយក្របភ្នែកជួនកាលមកពីយើងនឹងប្រើប្រាស់ភ្នែកយើងច្រើនពេកសម្លឹងច្រើនពេកអញ្ចឹងអ្វីដែលយើងអាចធ្វើទៅបានគេងហើយស្អំបិទសក់ក៏បានឬក៏បិទប្រទាលកន្ទុយក្រពើហើយព្យាយាមនៅក្នុងការសម្រាកភ្នែកនេះឲ្យបានល្អអ៊ីសេទីនឥឡូវនេះអត់ទាន់មានស្តុកទេប្រមាណជា2សប្តាហ៍ទៀតទើបអ៊ីសេទីនមានស្តុកធម្មតាវិញចា៎អញ្ចឹងសូមអភ័យទោសសម្រាប់ការដាច់ស្តុកអ៊ីសេទីនលើកនេះចា៎មានអីទៀតតោះបន្តសំណួរទៀតមកសុខាចា៎គាត់ថាគាត់ពេលដែលញ៉ាំទឹកចម្រោះចេញពីធុងម៉ាក់ខេនឥឡូវនេះទឹកនោមរបស់គាត់ហ្នឹងពេលដែលគាត់នោមមកភ្លាមភ្លាមនោះវាថ្លាទេតែតែពេលទុកយូរបន្តិចទៅវាល្អក់ហើយមានកកហើយក្លិនខ្លាំងចា៎នោះគឺជាឥទ្ធិពលនៃការទទួលទានទឹកដែលល្អហើយវារុញនៃការសំណល់ចេញបងប្អូនត្រូវដឹងថានៅក្នុងរាងកាយរបស់យើងជួនកាលមានការសំណល់មួយចំនួនដែលពីមុនមករុញអត់បានសួរថាពីមុនមកមិនរុញអត់បានទីមួយទឹកនឹងវាអត់មានគុណភាពក្នុងការដកយកចេញទី2យើងទទួលទានទឹកអត់បានល្អអញ្ចឹងឥឡូវនេះនៅពេលណាដែលបងប្អូនប្រើប្រាស់ធុងទឹកចម្រោះម៉ាក់ខេន
មិនមែនត្រឹមតែជាអ្នកប្រើប្រាស់ធុងទេប៉ុន្តែជាអ្នកដែលដឹងអំពីរបៀបនៃការទទួលទានទឹកយ៉ាងដល់ពេលណាដែលយើងទទួលទានទឹកម្ដងមួយមាត់ម្ដងមួយមាត់ម្ដងមួយមាត់ឲ្យបាន3លីត្រក្នុងមួយថ្ងៃវារុញចេញរាល់ការសំណល់ទាំងឡាយទាំងពួងដែលមាននៅក្នុងប្រព័ន្ធបញ្ចេញចោលនៅក្នុងប្រព័ន្ធទឹកនោមរបស់យើងជួនកាលអស់នោះវាក៏នៅតាមកលៀនក៏នៅតាមតម្រងនោមរបស់យើងអញ្ចឹងនៅពេលណាដែលយើងញ៉ាំទឹកល្អហើយស្អាតហ្នឹងទៅវាចាប់ផ្ដើមដកយកចេញហ៎អញ្ចឹងចាប់ផ្ដើមដកយកចេញយើងមានឃើញកកយើងមានធុំក្លិនឆ្អេះឬមកក៏ជួងកាលយើងធុំក្លិនស្អុយដោយសារតែឥទ្ធិពលនៃកកនោះវាធ្វើឲ្យតម្រងនោមរបស់យើងមានការខូចខាតយ៉ាងហ្នឹងដែរដែលជាអ្វីដែលជាផលតាមបញ្ជាក់អំពីការទទួលទានទឹកស្អាតហើយត្រឹមត្រូវតាមលក្ខខណ្ឌដែលរាងកាយត្រូវការលោកខ្ញុំតែងតែជម្រាបអស់លោកលោកស្រីយល់តើថាការទទួលទានទឹកល្អស្អាតយឺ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 តហ្នឹងមិនមែនធ្វើឲ្យមិនមែនត្រឹមតែធ្វើឲ្យរាងកាយយើងមានតុល្យភាពទេប៉ុន្តែវាមានសមត្ថភាពក្នុងការដកយកនៅសារធាតុអាក្រក់ចេញពីក្នុងរាងកាយផងដែរយ៉ាងហ្នឹងដែរជាឥទ្ធិពលល្អបាទអរលោកលោកស្រីយល់តើឥឡូវនេះយើងអស់ម៉ោងក្នុងការពិភាក្សាគ្នាទៅហើយរាល់សំណួរដែលនៅសល់យើងនឹងបន្តនៅថ្ងៃស្អែកហើយ